voice consonant sound và នេះគឺជាព្យញ្ជនៈដែលមានសំឡេងញ័រនៅនឹងគល់កបាទបាទព្យញ្ជនៈនេះមានសំឡេងបែបនេះបាទយើងធ្វើសំឡេងដូចនឹងធ្វើទីតាំងមាត់ដូចនឹងដដែលបាទប៉ុន្តែយើងរុញពីគល់កបាទគគ good girl leg bag bag geese